បងប្អូនអើយនេះនៅចិត្តផ្ទះខ្ញុំហ្នឹងណាឥឡូវគេចាប់ផ្ដើមខែក្តៅគេចាប់ផ្ដើមជីទុកកាយៈហើយនេះគេចាប់ផ្ដើមជីទុកកាយៈហើយខ្ញុំរាល់ឆ្នាំខ្ញុំមើលរហូតមកគេជីទុករហូតនេះកន្លែងដឹងស្អីគេខ្លះទេនេះមកមិនតាន់គេធ្វើបេសកកម្មនឹងសោះអូយមកនេះនងផកគេខ្នាងហ៊ានជីទេខ្លាចក្លាប់និយាយមែនតែគេរៀនហ្នឹងសិតតែរៀនអាហ្នឹងដំបូងនៃថាអ្នកអត់តែតាន់ចេះចឹងគេចាប់ផ្ដើមបរៀនយើងហើយឧបបរនោះតាមមើលយើងរហូតអ្នកដែលអត់តាន់ចេះគឺយើងប៉ុន្តែគេដំបូងចឹងយើងបង់លុយថ្លៃរៀងថ្លៃជាងអាគេជីព្រោះអីចង់និយាយថាគេបរៀនយើងបង់ថ្លៃគេបរៀនយើងមកតែម្ដងនឹងទេនឹងតាមគេសួរតែហើយនេះទៅនោះទៅអញទៅហើយទៅឡើយនេះអត់តចេះនេះតែគេមានជាម្នាក់ឯងហើយគេមានជាក្រុមទៀតណានោះ3 4ក្រុមនឹងសពប៉ុណ្ណឹងគ្នាហ្នឹងសាក់ត្រៀមប៉ុណ្ណឹងណានេះអាពីរនេះត្រៀមប៉ុណ្ណឹងគ្នាអូអាខ្យល់បើ